ទស្សនិកជនជាទីមេត្រីសម្តេចក្រឡៃហោមសោកខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសេចក្តីណែនាំមួយដោយឲ្យម្ចាស់ឬអ្នកកាន់កាប់លំនៅឋានទាំងអស់ទូទាំងប្រទេសរាយការណ៍អំពីវត្តមានជនបរទេសដែលចូលមកស្នាក់នៅក្នុងទីតាំងរបស់ខ្លួនការធ្វើបែបនេះគឺដើម្បីពង្រឹងនៅការអនុវត្តច្បាប់ស្តីពីអន្តោប្រវេសន៍សម្ដៅបង្កើនការគ្រប់គ្រងវត្តមានរបស់ជនបរទេសដែលចូលមកស្នាក់នៅឲ្យមានប្រសិទ្ធភាពកាន់តែខ្ពស់ធានាបាននូវការការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមសម្ដេចក្រឡាហំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសេចក្តីណែនាំមួយឲ្យម្ចាស់អ្នកកាន់កាប់លំនៅឋានទាំងអស់ទូទាំងប្រទេសរាយការណ៍អំពីវត្តមានជនបរទេសដែលចូលមកស្នាក់នៅទីតាំងរបស់ខ្លួនក្រសួងមានសមត្ថកិច្ចនេះបានអះអាងថាក្រោយពីចេញសេចក្តីណែនាំអំពីការផ្ដល់ព័ត៌មានពាក់ព័ន្ធនឹងការស្នាក់នៅរបស់ជនបរទេសកន្លងទៅនេះខ្លួនបានពិនិត្យឃើញថាមានម្ចាស់អ្នកកាន់កាប់លំនៅឋានគ្រប់ប្រភេទជាច្រើនបានអនុវត្តតាមសេចក្តីណែនាំដោយស្មារតីភ្ញាក់រលឹករស់រាន់និងការទទួលខុសត្រូវខ្ពស់ប៉ុន្តែនៅមានម្ចាស់ឬអ្នកកាន់កាប់លំនៅឋានមួយចំនួនពុំទាន់យល់អំពីកាតព្វកិច្ចនិងអនុវត្តត្រឹមត្រូវតាមការកំណត់នៃច្បាប់និងលិខិតបទកថាគតិយុត្តនៅឡើយដើម្បីពង្រឹងការអនុវត្តច្បាប់ស្ដីពីអន្តោប្រវេសន៍សម្ដៅបង្កើនការគ្រប់គ្រងវត្តមាននៃការស្នាក់នៅរបស់ជនបរទេសឲ្យមានប្រសិទ្ធភាពខ្ពស់ធានាការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមក៏ដូចជាសុវត្ថិភាពផ្ទាល់របស់ជនបរទេសគ្រប់រូបដែលស្នាក់នៅកម្ពុជាក្រសួងមហាផ្ទៃសូមធ្វើការណែនាំដូចខាងក្រោមទី1ម្ចាស់ឬអ្នកកាន់កាប់លំនៅឋានគ្រប់ប្រភេទត្រូវរាយការណ៍អំពីវត្តមានជនបរទេសដែលបានចូលមកស្នាក់នៅក្នុងទីតាំងរបស់ខ្លួនដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់នៅក្នុងមូលដ្ឋាននោះតាមរយៈគំរូរបាយការណ៍ឬប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានសម្រាប់ការគ្រប់គ្រងវត្តមានជនបរទេសដែលរៀបចំដោយអគ្គនាយកដ្ឋានអន្តោប្រវេសន៍មិនឲ្យលើសពីរយៈពេល24ម៉ោងក្នុងករណីម្ចាស់ឬអ្នកកាន់កាប់លំនៅឋានគ្រប់ប្រភេទជាជនបរទេសត្រូវរាយការណ៍បន្ថែមអំពីវត្តមានរបស់ខ្លួនឯងនិងសមាជិកដែលជាជនបរទេសក្នុងបន្ទុកក្នុងរយៈពេលមិនលើស24ម៉ោងដូចគ្នាទី2ខ្លឹមសារនៃសេចក្តីរាយការណ៍ត្រូវបញ្ជាក់ច្បាស់អំពីរយៈពេលស្នាក់នៅរយៈពេលបន្តការស្នាក់នៅនិងឧបទ្ទវហេតុនានាលើជនបរទេសដើម្បីកម្លាំងសមត្ថកិច្ចមានវិធានការសមស្របទាន់ពេលវេលាទី3ចំពោះម្ចាស់ឬអ្នកកាន់កាប់លំនៅឋានណាដែលមិនបានរាយការណ៍ពីវត្តមាននៃការស្នាក់នៅរបស់ជនបរទេសតាមការកំណត់នៃច្បាប់និងបទកថាគតិយុត្តនានានឹងត្រូវផ្ដន្ទាទោសតាមបទបញ្ញត្តិដែលបានចែងក្នុងច្បាប់ស្ដីពីអន្តោប្រវេសន៍និងច្បាប់ផ្សេងៗទៀតនៃព្រះរាជាណាចក្រកម្ពុជាទី4ស្នងការដ្ឋាននគរបាលរាជធានីខេត្តត្រូវផ្ដល់គំរូរបាយការណ៍និងពាក្យស្នើសុំបង្កើតគណនីប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានសម្រាប់ការគ្រប់គ្រងវត្តមានជនបរទេសដែលរៀបចំដោយអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដល់ម្ចាស់ឬអ្នកកាន់កាប់លំនៅឋានគ្រប់ប្រភេទដើម្បីធ្វើសេចក្តីរាយការណ៍ប្រចាំថ្ងៃនិងត្រូវបូកសរុបរបាយការណ៍ផ្ញើមកអគ្គនាយកដ្ឋានអន្តោប្រវេសន៍ទី5ស្នងការដ្ឋាននគរបាលរាជធានីខេត្តត្រូវរាយការណ៍មកក្រសួងមហាផ្ទៃតាមរយៈអគ្គនាយកដ្ឋានអន្តោប្រវេសន៍អំពីមរណភាពការបាត់ខ្លួននិងឧបទ្ទវហេតុនានារបស់ជនបរទេសនឹងត្រូវទទួលខុសត្រូវក្នុងការត្រួតពិនិត្យជនបរទេសអន្តោប្រវេសន៍ដែលមកតាំងទីលំនៅឬទៅមកតាំងទីលំនៅក្នុងដែនដីក្រោមសមត្ថកិច្ចរបស់ខ្លួនទី6អគ្គនាយកដ្ឋានអន្តោប្រវេសន៍ត្រូវរៀបចំផែនការអនុវត្តនិងផ្សព្វផ្សាយណែនាំម្ចាស់ឬអ្នកកាន់កាប់លំនៅឋានគ្រប់ប្រភេទស្នងការដ្ឋាននគរបាលរាជធានីខេត្តសមត្ថកិច្ចពាក់ព័ន្ធនឹងសាធារណជននិងចាត់តាំងមន្ត្រីជំនាញចុះត្រួតពិនិត្យការអនុវត្តសេចក្តីណែនាំនេះព្រមទាំងធ្វើការបូកសរុបវាយតម្លៃរាយការណ៍ជូនក្រសួងមហាផ្ទៃដើម្បីមានគោលការណ៍ដឹកនាំ7ក្រសួងមហាផ្ទៃសូមអំពាវនាវដល់សាធារណជនមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់កងកម្លាំងមានសមត្ថកិច្ចគ្រប់ប្រភេទត្រូវចូលរួមចំណាយផ្ដល់ព័ត៌មាននិងរាយការណ៍ដល់សមត្ថកិច្ចពាក់ព័ន្ធអំពីវត្តមានជនបរទេសដែលស្នាក់នៅក្នុងមូលដ្ឋានរបស់ខ្លួន